Tuesday គឺដូចជាសូមស្វាគមន៍ម្ដងទៀតមកកាន់ Channel កូនស្វាអង្គរដែលនៅក្នុងវីដេអូនេះថ្ងៃនេះគឺខ្ញុំនឹងមកធ្វើការចែករំលែកជាមួយបងប្អូនអំពីរបៀបផុសវីដេអូឬក៏យើងហៅថាការអាប់ឡូតវីដេអូទៅលើ YouTube ដើម្បីឲ្យវាមានល្បឿនលឿនឬក៏យើងអាចនិយាយបានថាបងប្អូនចំណេញពេលក្នុងការអាប់ឡូតអូខេពីព្រោះខ្ញុំឃើញបងប្អូនយើងភាគច្រើននៅពេលដែលបងប្អូនយើងធ្វើការអាប់ឡូតវីដេអូទៅលើ YouTube ម្ដងគឺមានអ្នកខ្លះគាត់ត្រូវការរងចាំរយៈពេលយូរអូខេអញ្ចឹងយើងមកនិយាយអំពីថាតើហេតុអ្វីបានជាបងប្អូនខ្លះគាត់ធ្វើការអាប់ឡូតទៅលឿនហើយបងប្អូនខ្លះគាត់ធ្វើការអាប់ឡូតទៅមានរយៈពេលយូរអញ្ចឹងការអាប់ឡូតទៅលើ YouTube ដែលធ្វើឲ្យបងប្អូនត្រូវការរងចាំដែលមានរយៈពេលយូរនោះវាអាចមកពីកត្តាពីរយ៉ាងគឺកត្តាទី1វាអាចមកពី Wi-Fi របស់បងប្អូនមានល្បឿនទាបពេកឬយើងហៅថា speed ហ្នឹងបងប្អូនអាចធ្វើការ test speed មុននឹងធ្វើការ upload ទៅដូច្នេះបងប្អូនគួរតែពិនិត្យទៅលើ Wi-Fi ថាតើបើសិនជាមានឧបករណ៍ដែលមិនចាំបាច់ដែលកំពុងតែប្រើប្រាស់ Wi-Fi របស់បងប្អូនអញ្ចឹងបងប្អូនគួរតែបិទសិននៅពេលដែលបងប្អូនធ្វើការ upload អូខេយ៉ាងមួយទៀតនោះគឺតាក់ទងទៅនឹងទំហំវីដេអូរបស់បងប្អូនទំហំវីដេអូរបស់បងប្អូនគឺនៅពេលដែលបងប្អូនធ្វើការ render វីដេអូពីកម្មវិធីកាត់តផ្សេងៗដូចជា Adobe Premiere ឬក៏ Filmora អីហ្នឹងគឺបងប្អូនធ្វើការ set up ដែលយកកម្រិតមួយគឺច្បាស់អញ្ចឹងនៅពេលដែលបងប្អូនធ្វើការ set up យកកម្រិតមួយដែលច្បាស់អញ្ចឹងវាធ្វើឲ្យទំហំរបស់វីដេអូរបស់បងប្អូនគឺវាមានទំហំធំហើយនៅពេលដែលបងប្អូនធ្វើការ upload ទៅលើ YouTube ទៅគឺវាធ្វើឲ្យមានភាពយឺតយ៉ាវបានន័យថាវាប្រើរយៈពេលយូរក្នុងការ upload ទៅលើ YouTube ម្ដងអូខេអញ្ចឹងថ្ងៃនេះដើម្បីកុំឲ្យខាតពេលខ្ញុំមកបង្ហាញបងប្អូនអំពីរបៀបថាធ្វើយ៉ាងម៉េចទើបអាចធ្វើឲ្យការ upload វីដេអូរបស់បងប្អូនទៅលើ YouTube ហ្នឹងមានរយៈពេលលឿនឬក៏យើងហៅថាវាលឿនក្នុងការ upload មិនបាច់ចំណាយពេលយូរក្នុងការរងចាំអីផ្សេងហ្នឹងអូខេអញ្ចឹងវិធីមួយនេះគឺអត់តាក់ទងជាមួយនឹង Wi-Fi ទេ Wi-Fi គឺខ្ញុំនិយាយរួចមកហើយបើសិនជាតាក់ទងទៅនឹងបញ្ហា Wi-Fi បងប្អូនអាចពិនិត្យមើល Wi-Fi ម្ដងទៀតបើសិនជាមានបញ្ហាមានឧបករណ៍ណាមួយដែលមិនចាំបាច់បងប្អូនគួរតែដកឬក៏បិទវាសិនទៅនៅពេល upload អូខេអញ្ចឹងបញ្ហានេះគឺខ្ញុំនិយាយអំពីបញ្ហាវីដេអូតែម្ដងនៅពេលដែលអញ្ចឹងគឺរបៀប upload ទៅឲ្យមានន័យថានៅពេលដែលបងប្អូន upload វីដេអូទៅគឺវាចំណេញពេលហ្នឹងគឺបងប្អូនត្រូវចេះមានន័យចេះយើងហៅពាក្យថាយើងហៅភាសា YouTube គឺគេ compress វីដេអូនឹងឲ្យតូចអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនពីរបៀបធ្វើវាអូខេអញ្ចឹងកុំឲ្យខាត់ពេកយើងចូលទៅកាន់ computer ទាំងអស់គ្នាអូខេអញ្ចឹងដូច្នេះដើម្បីធ្វើការមានន័យថាធ្វើការបង្រួមឬក៏ compress ទំហំវីដេអូរបស់បងប្អូនឲ្យតូចដើម្បីយកទៅ upload លើ YouTube ឲ្យមានរយៈពេលលឿននោះគឺបងប្អូនចាំបាច់ត្រូវមានកម្មវិធីមួយយើងហៅថា HandBrake គឺកម្មវិធីមួយនេះ HandBrake ចាំខ្ញុំដាក់ link ខាងក្រោមដើម្បីឲ្យបងប្អូន download អូខេអញ្ចឹងនេះគឺជាកម្មវិធីនៅពេលនេះគឺជាកម្មវិធី HandBrake ដែលខ្ញុំបានធ្វើការដំឡើងរួចហើយអញ្ចឹងបងប្អូនគ្រាន់តែបើកវាមកឥឡូវខ្ញុំឲ្យបងប្អូនមើលឧទាហរណ៍វីដេអូ tutorial របស់ខ្ញុំមួយឧទាហរណ៍វីដេអូអូខេឧទាហរណ៍វីដេអូមួយនេះចុះអូខេវីដេអូមួយនេះអញ្ចឹងវីដេអូមួយនេះគឺវាមានទំហំ 1.30 GB អូខេគឺទំហំវាធំគួរសមបងប្អូនឥឡូវយើងមកបើកមើលកម្រិតវីដេអូអូខេហើយអ្វីយើងចាំបាច់ស្គាល់អូខេអញ្ចឹងគឺកម្រិតវីដេអូវាច្បាស់អញ្ចឹងយើងមកសាកមកមើលថាដល់ពេលដែលយើងធ្វើការ compress មានធ្វើឲ្យវាតូចហ្នឹងការកម្រិតវីដេអូវាយ៉ាងម៉េចអញ្ចឹងទំហំម្ដងទៀតគឺវា 1.30 ឥឡូវខ្ញុំធ្វើការទាញចូលតែម្ដងអូខេបន្ទាប់ពីធ្វើការទាញចូលហើយបងប្អូននឹងឃើញកន្លែងនេះគឺជាកន្លែងដែលបងប្អូននឹងធ្វើការ compress វីដេអូមួយនេះឲ្យតូចអញ្ចឹងបងប្អូនមិនបាច់មើលអ្វីច្រើនទេបងប្អូនគ្រាន់តែរើស preset ស្រាប់នេះនៅខាងផ្នែកខាងស្ដាំនេះបើសិនជានៅពេលដែលបងប្អូនដំឡើងថ្មីបងប្អូនមិនឃើញ preset មួយនេះទេបងប្អូនអាចធ្វើការ add preset បានអញ្ចឹងនេះគឺជា preset ត្រង់នេះសំទោសនៅពេលដែលបងប្អូនអត់ឃើញ preset ទេគឺបងប្អូនចុចលើនេះមកបងប្អូននឹងឃើញ preset ហើយអញ្ចឹងនៅពេលដែលបងប្អូន
ឃើញ preset ហើយបងប្អូនគាត់ជួយលើ general នេះបងប្អូនយកពាក្យថា very fast នេះគឺវាមាន preset ស្រាប់ឲ្យយើងរើសយើងមិនបាច់ធ្វើការកំណត់អីទេអញ្ចឹងយើងគ្រាន់តែចុច very fast នេះមកហើយបងប្អូនចូលមក video អញ្ចឹងកន្លែងនេះក៏បងប្អូនត្រូវមើលដែរបងប្អូនរើសយក ANV នេះមក align ANV នេះមកហើយ file format របស់ video បងប្អូនគឺ MP4 អញ្ចឹងបងប្អូនកុំធ្វើការប៉ះពាល់វាគឺយ៉ាងចាំបាច់ទៅតែ MP4 dimension នេះ1920 18វាដដែលទេគឺជាកម្រិត full HD ហើយ filter នេះយើងក៏មិនបាច់ប៉ះពាល់អីដែរចំណែកវីដេអូមួយនេះគឺនៅពេលដែលបងប្អូនអត់ច្បាស់ថាវីដេអូរបស់បងប្អូនហ្នឹងវាប្រហែល frame ទេអញ្ចឹងបងប្អូនគ្រាន់តែយកកន្លែងទៅនេះយកកន្លែងអញ្ចឹងយើងធ្វើការ codec វីដេអូនេះឲ្យតូចអញ្ចឹង codec file របស់វីដេអូគឺ H264 ហ្នឹងយើងមិនបាច់ដូរទេអញ្ចឹងកន្លែងនេះបើបងប្អូនមិនច្បាស់ frame បងប្អូនគ្រាន់តែយកពាក្យថា same as source នេះមកអូខេបន្ទាប់មកបងប្អូនមិនបាច់ធ្វើអីទៀតទេហើយកន្លែង chapter នេះខ្ញុំសូមបញ្ជាក់បងប្អូនតិចបងប្អូនអាចធ្វើការកំណត់ថាបងប្អូនចង់បានពីត្រឹមណានេះបងប្អូនអាចធ្វើការកំណត់ម៉ោងពីចាប់ពីត្រឹមណាchapter មួយណាបើសិនជាបងប្អូនបើសិនជាវីដេអូរបស់បងប្អូនមានដាក់ chapter ចាំបងប្អូនអាចកំណត់យកពីត្រឹម chapter មួយណានៃវីដេអូរបស់បងប្អូនប៉ុន្តែបើអត់ទេបងប្អូនត្រូវការវីដេអូទាំងមូលចឹងបងប្អូនគ្រាន់តែចុចពាក្យ very fast ជា preset របស់វាស្រេចហ្នឹងមកហើយកន្លែងវីដេអូនេះបងប្អូនយកពាក្យថា same as source ចឹងនៅពេលដែលបងប្អូនកំណត់បែបនេះរួចអស់ហើយបងប្អូនចុចពាក្យថា start encode អញ្ចឹងយើងធ្វើការ encode វីដេអូមួយនេះឲ្យតូចអញ្ចឹងបងប្អូនគ្រាន់តែធ្វើការ encode វាមកហើយបងប្អូនរងចាំវាមួយ plate សិនទៅអញ្ចឹងបើសិនជាទំហំវីដេអូរបស់បងប្អូនមានទំហំធំអញ្ចឹងវាអាចប្រើពេលប្រហែលជា1ម៉ោងអីដែរបើសិនជាវីដេអូកម្រិតវីដេអូទំហំប្រហែល 10G អីចឹងវាអាចប្រើពេលយូរក្នុងការ codec វីដេអូមួយហ្នឹងប៉ុន្តែបើសិនជាត្រឹម 2G 3G អីទេបងប្អូនប្រហែលជាមិនចាំបាច់ត្រូវការពេលយូរអីទេអូខេអញ្ចឹងយើងរងចាំវាមកអូខេអញ្ចឹងការ codec របស់យើងគឺបានរួចរាល់ឥឡូវយើងទៅមើលលទ្ធផលទាំងអស់គ្នាថាតើទំហំវីដេអូរបស់យើងនៅសល់ប៉ុណ្ណាហើយយើងនឹងធ្វើការត្រួតពិនិត្យទៅលើគុណភាពរបស់វីដេអូទាំងអស់គ្នាអូខេអញ្ចឹងយើងមើលតើវីដេអូរបស់យើងនៅរក្សាគុណភាពដដែលឬក៏យ៉ាងម៉េចអញ្ចឹងយើងទៅមើលទាំងអស់គ្នាទៅអូខេនេះគឺជាវីដេអូដែលខ្ញុំបានបង្ហាញបងប្អូនពីដំបូងគឺទំហំរបស់វាគឺ 1.30 GB អូខេឥឡូវនេះហើយនេះគឺជាវីដេអូដែលយើងធ្វើការ codec ហើយមានន័យជា compress វាឲ្យតូចហើយអូខេអញ្ចឹងគឺវានៅសល់តែ 59.1 មេតែប៉ុណ្ណោះវ៉ាវស៊ីអស់ពាក់កណ្ដាលឯណោះបងប្អូនអញ្ចឹងគឺយើងមកមើលគុណភាពវីដេអូយ៉ាងម៉េចដែរហើយអ្វីយើងចាំបាច់ស្គាល់អំពី tool របស់ YouTube អញ្ចឹងគឺអត់ខុសគ្នាទេបងប្អូនដូចគ្នាបែបដាក់តែម្ដងសម្រាប់គុណភាពវីដេអូហើយអ្វីដែលកាត់បន្ថយនោះគឺជាទំហំនៃវីដេអូការធ្វើដូច្នេះគឺយើង save ទាំង space computer របស់យើងបានទៀតផងណាបងប្អូនណាអញ្ចឹងការដាក់ file វីដេអូធំៗនៅក្នុង computer ធ្វើឲ្យវីដេអូរបស់បងសំទោសធ្វើឲ្យ computer របស់បងប្អូនឆាប់ពេញអញ្ចឹងយើងមានតែប៉ុណ្ណឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចអនុវត្តបានទាំងអស់គ្នាដើម្បីឲ្យការ upload របស់យើងមានភាពឆាប់រហ័សផងដែរបាទអញ្ចឹងមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលា